សិបដុល្លារមិនឈ្នះអានប្រើវិញចង់និយាយថា over មកគ្រប់តែដល់វា CP គ្រប់ទៅដាក់ដល់លោកអញ្ចឹងខ្ញុំដល់ខ្ញុំមើលតែមើលអូ over មកគ្រប់ CP គ្រប់លោកមិញខ្ញុំដល់ទៅញ៉េនេះទៅលោកដល់មកអឺងាប់ហើយអញ្ចឹងអីព្រោះខ្ញុំដល់ហើយតែដាក់ខ្ញុំតិចទៀតកែវិញលើ over មកគ្រប់ CP លោកនេះមានន័យអីទៀតកំណត់ល្អមែន5 10រៀលដែរតា4គូហ្នឹងហ៎អើចាក់ចាញ់កន្លះមួយគូហ៎កន្លះមួយគូស្មើមួយគូឆ្លាប់ពីរគូដាច់ហ៎ចាក់តទៀតទៅខ្លាចបាន4គូ5 10នេះមក